nhom ban bị prey mà hỏi nhom phơi video chụp mà nhảy bong bong mùi hai bàn tay để sao tại cha không phun nó nhom nó còn bạc cây chỉ mùi nhom tha saka cha nó ngày lang về mơ mình hượt khơi đi vì là người pin bờ bàn tay nhom mặt chưa vui nhom thọpแต่khơi là saka cha phứแต่nói nhom mọt đọ vì sao thà táo vì mơ mình nước khơi đôiแต่cha dây rồi gọt bờ chaก็thà ngày là ngườiแต่bờสำหรับnhom mặt chưa thìแต่nói dương mà thơ tay vì nói nhom chạm với ai mơ về đời bàn tay phải chia nhom ăn bị chụp mình đâyแต่nói nhom còn phơi video bong bóng tu sanh namទៀតហើយយើងមកដល់ពិសោធន៍ទាំងអស់គ្នាថាតើវាល្ងឹតឬក៏មិនល្ងឹតតោះឥឡូវយើងថាបើសិនជាវាល្ងឹតមែនគឺវាមករកខ្ញុំហើយតែបើវាអត់ល្ងឹតមានវាកិច្ចខ្ញុំអញ្ចឹងណាតើឥឡូវយើងមកធ្វើតេស្តចាំមើលថាវាមិនដល់មើលសលេងកាមេរ៉ាមែនចាប់ចិត្តតិចដល់មើលសលេងហៅមកអូនអើយនេះអត់នេះឥឡូវតើហើយណាគេថាសកាចាស់ល្ងឹតបើវាល្ងឹតមែនវាមករកខ្ញុំហើយមិនមែនវាកិច្ចខ្ញុំទេអញ្ចឹងសរុបសក្តីមកវាអត់ល្ងឹតទេយល់អត់អញ្ចឹងសរុបសក្តីមកវាអត់ល្ងឹតទេណាខ្ញុំបញ្ជាក់តែពស់នេះខ្ញុំបានប្រយុទ្ធមិញទេខ្ញុំគាត់ណាមកលេងទេតែបើវាល្ងឹតមែនវាមករកខ្ញុំហើយយ៉ារត់ទៅណាអូនហេបើល្ងឹតមែនវាមករកពូធីណាអញ្ចឹងមិនថាវាអត់ល្ងឹតទេកាមេរ៉ាមែនចាក់តាមទៀតហ្នឹងហើយបើវាល្ងឹតមែនណាវាមករកពុធីហើយមិនមែនវាកិច្ចពុធីទេឃើញអត់អញ្ចឹងមានន័យថាវាអត់ល្ងឹតទេគ្រប់មកណាកាមេរ៉ាមែនមកបាទបងប្អូនណាអញ្ចឹងមានន័យថាសកាចាស់នេះវាអត់ល្ងឹតទេឃើញអត់បើសិនជាវាល្ងឹតមែនវាមករកខ្ញុំហើយតែនេះវាកិច្ចខ្ញុំរហូតវាឃើញខ្ញុំអញ្ចឹងមានន័យថាគ្រប់យ៉ាងហ្នឹងគឺវាឃើញខ្ញុំដែរឥឡូវឃើញវាកិច្ចខ្ញុំអត់បាទនេះខ្ញុំឈរនឹងឈរចាំមើលវាឃើញអត់វាអត់ល្ងឹតទេពាក្យចាស់ថាសកាចាស់ហ្នឹងថ្ងៃល្ងឹតយប់ភ្លឺអត់ទេថ្ងៃក៏ភ្លឺយប់ក៏ភ្លឺដែរបើសិនជាវាល្ងឹតមែនវាអត់កិច្ចខ្ញុំទេនេះឃើញណាវាកិច្ចខ្ញុំឃើញណានេះឥឡូវយើងមកដល់ពិសោធន៍វាយើងទៅចូលពីមុខវាចាំមើលវាកិច្ចខ្ញុំទៀតអត់បើសិនជាវាល្ងឹតឃើញណាឃើញវាកិច្ចខ្ញុំអត់នេះឥឡូវបើសិនជាវាល្ងឹតមែនវាមកត្រង់ហើយឃើញវាកិច្ចខ្ញុំអត់បាទអញ្ចឹងមានន័យថាវាអត់ល្ងឹតទេឥឡូវខ្ញុំដើរមកខាងនេះកាក់មុខវាទៀតចាំមើលវាកិច្ចខ្ញុំអត់ឃើញវាកិច្ចអញ្ចឹងពាក្យចាមរាមទេថាសកាចាស់ហ្នឹងល្ងឹតថ្ងៃអីនឹងយប់ភ្លឺអត់ទេគឺវាភ្លឺទាំងអស់វាមើលឃើញធម្មតាទេអញ្ចឹងឈប់ជឿណាពាក្យចាមរាមទាំងអស់ហ្នឹងណាបងប្អូនខ្ញុំបញ្ជាក់ណាឈប់ជឿកាមេរ៉ាមែនបាទពាក្យចាមរាមទេពាក្យទាំងអស់ថាសកាចាស់ល្ងឹតថ្ងៃល្ងឹតយប់អីគេហ្នឹងមិនមែនទេថ្ងៃក៏ឃើញយប់ក៏ឃើញដែរភ្លឺស្វាងចេះភ្នែកវាហ្នឹងមិនដូចពាក្យចាស់ថាថ្ងៃភ្លឺយប់ល្ងឹតទេហើយមួយទៀតពេលដែលយើងចាប់ក្បាលហ្នឹងយើងប្រើកម្លាំងដៃខ្លាំងមែនទេណាព្រោះអីវារើផ្ដាច់ខ្លួនវាគ្រោះថ្នាក់ដល់ដៃយើងវាអាចកកេទៅនេះជាកូនវានៅឡើយនេះអញ្ចឹងពេលដែលយើងចាប់ហ្នឹងត្រូវប្រើកម្លាំងដៃឲ្យខ្លាំងមែនទេហើយណាគេខ្លះដែលធ្លាប់ចាញ់បោកចាស់ថាសកាចាស់ល្ងឹតថ្ងៃយប់ភ្លឺឥឡូវបានឃើញនឹងភ្នែកឆ្មាហើយថ្ងៃក៏មើលយើងឃើញយប់ក៏មើលយើងឃើញដែរបើនិយាយទៅភ្នែកសត្វគ្រប់ប្រភេទគឺភ្លឺទាំងអស់ប្រៀបដូចជាឆ្មាយ៉ាងឆ្មាថ្ងៃក៏បានយប់ក៏បានដូចឆ្កែបានទាំងអស់ពស់ក៏ដូចគ្នាថ្ងៃក៏មើលយើងឃើញយប់ក៏មើលយើងឃើញពាក្យចាស់ថាសកាចាស់ល្ងឹតថ្ងៃហ្នឹងមុំឈប់ចាញ់បោកគាត់ហើយយើងការពារខ្លួនឯងទៅអូខេបាទ